ធ្វើម៉េចយើងត្រូវតែសុំការងារគេធ្វើហើយបើយើងមានកូនជាប់ដៃជាប់ជើងអាណាគេឲ្យយើងធ្វើការកន្លែងគេខ្ញុំប្រាប់អាយថាកុំឲ្យមានកូនកុំឲ្យមានកូនកុំឲ្យទុកអាឡុងកូនម៉ែកើតតំបានមួយថ្ងៃតំកើតបាន4ម៉ោងនឹងខ្ញុំនៅទៅស្អីខ្ចីលពូអើបងមកបងកុំម៉ែឯងទៅសុំចាំមួយខែសិនណាបងទេយើងត្រូវទៅរកការងារធ្វើអូនខ្ញុំចាំមួយខែសិននៅតំកើតបានមួយថ្ងៃនឹងបើសិនជាកូនយើងមានសំណាងអ្នកឯងអាចជឿ
អូនអ្នកឃើញឲ្យឈៀងសោះឥឡូវអញនិយាយរួមទៅអញប្របីនេះគេថាបាត់បុរាណណាអើឲ្យតាផឹកកន្លែងណាឯកំងបាត់មកឯកំងមកចង់ចាំទ្រាំហំរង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 ឯងអត់ទៅឈៀងមកជើងឯងឯងយកហំរងឯងយកបាត់ខេមឬឡយវ៉ាណេតអញយកបាត់ភីមយកកភីមអាចធាក់ហំរងបាត់ពីដើមមកប្របីនេះខ្មែរពីដើមអាឡូវភ្លេងចាញ់មកហំរងអើចាស់ទឹកចាស់ដីស្ដាច់ត្រង់ពលីងហេងពធូនីក៏ពឹសស្លោកានៅទីកន្លែងណាសូមជើមកសែនចោលណាទៅកុំណាខ្ញុំមិនដេកចាស់ឡៃយ៉ាអីលើកាប្រណមអោឯងទៅជឿសម្អាងចេះហាបាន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 សំពងតមានតបងហ៎សំពងសំពងកាចាអូបងកាចាតោះកំបងមកស្មានបានច្រៀងទេអញចាំវិញ
ម៉ែឈួតហេឥឡូវតោះយកតោះអស់គ្នាចាំអស់គ្នាអាតានេះអាហាអញអីមកអូវអើអញអញពុលមាត់ឯងនឹងមកអញតាតាតាបងតាអញយកចាំហើយណាអញឯងទេស្អីវានៅតែពីរនាក់អំក្មួយវាដើរចោលឯងបាត់បាត់វាធ្វើបាបខ្ញុំហ្មងវាធ្វើបាបខ្ញុំហ្មងបាយកក់សៀដែលទាន់វាហើយចាំមើលតាម៉ោចវាយឯងមកមើលហើយដឹងដៃឯងម្ដងណាហាហាហាឯតាណាខ្ញុំខកអីទៅឯងបាយខ្ញុំហើយចាំមកពីណាហាគេប្រាប់ខ្ញុំទិញស្រាឯងអើឯណាស្រាស្រាដល់ទៅចាំងថ្ងៃលើហួតបាត់ហើយវាមិនដែលស្រាណាស្ងួតដែរដូចសាំងហ្នឹងនេះឯងឯងវាវាមិនឯងហ៎ព្រឹកមិញបាយកោអញបាយកោនៅសល់មួយដុំអញងើបតាំងពីម៉ោង5អញខំស៊ីអស់វាងើបតាំងពីម៉ោងប្រហែលហើយងើបតាំងម៉ោងម៉ាស៊ីមួយវាមិនដែលអាណាបាយកោនំដុំស៊ីតាំងពីម៉ោង1ហ៎ហេអីចង់ហេចង់ទៅចាំធ្វើម៉េចអ៊ំអាអាក្មួយហ៎ហេដោះអាវហេរកបាយអ៊ំមែនក្មួយបាយអមមែនសាក់បាយមួយដៃមើលក្មួយអត់ទេខ្ញុំលើកដៃបាយមួយទេសាក់មកអមឯងចាំក្មួយប៉ះស្រាលមែនអពើហ៎ធ្ងន់ណាស់អូមិនដូចធ្ងន់មែនអមដូចធ្ងន់មែនហើមស្គៀមហ្មងហើមស្គៀមហ្មងសុំមួយដៃទៀតមកសុំមួយដៃទៀតមកអណប់អូយដៃធ្ងន់ល្អអាយធ្ងន់ល្អមកខាងនេះធ្ងន់ជាងនឹងទៀតអញធប់លេងសើចមែនហើយអញធប់លេងសើចមែនណាស្លេកថ្ងៃហ្នឹងថាស្លេកវាថាមកលេងចាស់អ៊ំតាស្លេកមកអើតាស្លេកតាគាត់មកគាត់និយាយកំណាប់ហើយឥឡូវភ្នំខ្ញុំអត់ថាគាត់អស់ហើយគាត់វាអត់មានកំណាប់និយាយទៀតទេអញថាតាស្លេកឡើងមកកំណាប់អត់ដឹងតានិយាយកំណាប់ហើយចុះបើអត់ដាក់ម្នាក់20000អ្នក20000ណាអើហែងអ្នក20000ណាតាគាត់និយាយបើគាត់និយាយខ្ញុំឲ្យអ្ហ្មឯងតែបើគាត់និយាយអ្ហ្មឯងឲ្យខ្ញុំអើចាំមើលឡើយចាំមើលឯងចាំមើលតាមកនិយាយអញហើយមកយូរអ្ហ៎ចាំយូរហើយអឺចុកជើងជួយចុកទៀតណាគេ20000លុយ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 ចុះមែនហ្នឹងថ្ងៃហ្នឹងផ្លែកមែនថ្ងៃហ្នឹងផ្លែកមែនឡើងមកអត់និយាយខ្លួយខ្លួយលុយមកអញចាញ់ឲ្យអស់20000បន្តោចអាថ្ងៃហ្នឹងផ្លែកមែនតាអត់និយាយអាណិតសัตว์ឆ្កែ20000វិញអត់ទេអត់ទេមិនកំណាប់ទេតាអាណិតមិនកំណាប់ទេតាអាណិតសัตว์ឆ្កែទៅអាណិតសัตว์មែនកំណាប់ទេមែនកំណាប់ទេហើយបើកមាត់គាត់តិចមើលអាណិតសัตว์ឆ្កែថែទ្រពឲ្យម្ចាស់អាណិតឆ្កែណាស់ម្ចាស់ឲ្យស៊ីឆ្អឹងទោះឆ្អែតមិនឆ្អែតម្ចាស់វាមិនដឹងជុងការគេចាប់ថ្លង់ឲ្យលក់អ្នកសាច់ខ្លែមជួនកាគ្រឿងក្នុងគេម៉ៅឆាកដៅជូរអែមគ្រឿងក្នុងគេខ្លែមផឹកជាមួយស្រាខ្លាំងអស់ស្រាទៅអស់ហើយអស់ហើយ20000អត់និយាយមកថ្ងៃមិនអត់បានដល់ទាំងហើមទេហីសំខាន់អីអីគេអីគេអីអីអីគេដឹងតាវាភ្នាល់គ្នាមើលខ្ញុំភ្នាល់រឿងអីថាតាឯងឡើងមកនិយាយកំណាប់ដាក់ម្នាក់20000បើនិយាយរកណាឈ្នះខ្ញុំអើផឹកមួយគ្នាប៉ណ្ណឹងចេះរកថ្ងៃហ្នឹងយើងផឹកផឹកទៅដូចអត់មានហុងស៊ុយដូចអាគ្រឿងអតាក់ស៊ីហីគេផឹកផឹករើសបានអាកូនងាហ្នឹងមកអើគេយកតាឲ្យកូនសាថៃនោះនិយាយពីគេដោគេហៅថាដោអីគេអីគេជីវិតគេប្រែប្រួលនោះអាឡូវឲ្យជិះឡានសត្វអាទំនើជីវិតគេវាមើលឃើញតាក់ស៊ីអំគ្រឿនណាំងអាយឥឡូវមានអូយឡានសត្វ5គ្រឿងម្នាក់ដាក់សត្វអង្គរគោផ្ទះទំពាន់គាត់រើសកូនបាក់នេះយកទៅឲ្យអាកូនអត់ទាន់ដោះសក់ផងហ្នឹងយកឲ្យតែត្រូចមានយកតែឲ្យសិនថាកូននឹងគេទុកចោលគេ plong ចោលហើយតែគ្រឿនរើសបាយបងមានគេណាគេរើសការងារធ្វើទេអ
ហាទៅរកខាងគ្រប់ក្រងសិទ្ធិអីហ៎ខ្ញុំមកខាងគ្រប់ក្រងធ្វើការតែសិទ្ធិអូចឹងនិយាយគេកូនអីគេមែនគ្រឿននឹងតាក់ស៊ីហ្នឹងគេរើសបានកូនង៉ែតបកើតហ្នឹងគេយកទៅឲ្យសិទ្ធិគេបានសគុណណាអូនហើយឥឡូវគេមានអូឡានម្នាក់សិត5គ្រឿងរើសពីណាមករើសពីណាមិនដឹងជាកូនពីណាគេទេទៅទុកចោលប្រុសស្រីប្រុសឈ្មោះអីគេខ្ញុំមិនដឹងឈ្មោះអីក្បាលក្បាលមិនក្បាលមិនអូក្បាលវាឲ្យលោក្បាលមនុស្សយើងអឡុងអឡុងអឡុងអីគេអោនប្រុសបានចោតឲ្យតាក្រូចតាក្រូចឲ្យលុយម្នាក់ប្រហែលតាហាប់ប៉ុណ្ណោះអូយឥឡូវគេទិញឡានអើយម្នាក់5គ្រឿងស្អីគេអោនអីយកកាយទេស្ដាប់ហើយចៅយាអីគេមិញអញខ្ញុំអត់មានពេលជិះមិញទេសិទ្ធិរស្មីក្រូចយ៉ាងម៉េចណាក្រូចខ្ញុំអត់មានពេលជិះមិញទេគាត់រើបានគាត់រើបានម្នាក់10000ខាប៉ុណ្ណោះខ្ញុំសូមសួរផាន់ភៀកកូននឹងមានជើង2មែនអត់ជើង2ដៃ2អាឡុងអាឡុងអត់ទេអត់ឈ្មោះអាឡុងគេដាក់ឈ្មោះអីអានេះសឡុងឯណានោះក្បាលវាអត់មានសក់ឯណាអត់មានសក់ឯគេគាត់រើគេរើបានសោះគេបោះហ្នឹងឯងខ្ញុំព្រួយមិនទៅណាចាអឺអាទៅបួនពូយាត់ពូវត្តចាក់ងប់អូយគាត់តែគេរើបានសក់បានរាប់លានមកយើងម៉ែអើយើងមានលុយអេចាប់ផងជាងឬជាមួយខ្លាប៉ងប៉ងចេះតស៊ូឡើងកូនឯកូនម
lăng mà lăng ở dưới tập bạch châu là cô mấy cô bé cô này cô sầm đã bị cái rước ban mà cô cái nào là cô mía cô bích cái đó ai dương hết mà trong cái đám người huynh trong ban nào bong bồ nói sầm bồ mà nó tôi phải sầm mạch thôi miên cro ấy cùng vô cái này bạch châu thì ban chỉ có cái này nói nè bà con chăm จ้าอ๋อคนตะกรงกระไปรบสันติตุตุสิเตอันจ้าเรื่องกําไรคล้ายจ้าบังกอบโดยการอบรมอย่างละสําหรับบ่าวๆทั้งอ๋อคนนี้จ้าอ๋อคนจ้าอ๋อคนรอการตามนาน